សួស្តីមនអ្នកសិក្សាទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងលើកយកនៅការបង្រៀនភាសាអង់គ្លេសទាក់ទងជាមួយនឹង how to use all and everys ជាភាសាខ្មែរមានន័យថារបៀបប្រើប្រាស់ all ហើយនិង everys អញ្ចឹងនៅក្នុងមេរៀននេះបងប្អូនទាំងអស់គ្នានឹងចេះអំពីរបៀបក្នុងការប្រើប្រាស់ all ហើយនិង everys នៅក្នុងប្រយោគ តោះឥឡូវយើង All. All is used with countable noun in plurals and uncountable noun in singulars. Countable noun. In plurals មានន័យត្រូវបានគេប្រើជាមួយនឹងនាមរាប់បាននៅក្នុងប្រយោគពហុវចនៈហើយនឹងប្រើជាមួយនឹងនាមដែលមិនអាចរាប់បាននៅក្នុងប្រយោគ singular អញ្ចឹងបងប្អូនទាំងអស់គ្នាត្រូវដឹងថា all គឺយើងអាចប្រើបានជាមួយនឹងនាម plurals នៅក្នុងទម្រង់ពហុវចនៈ ហើយនឹង uncountable noun នៅក្នុងទម្រង់នាមឯកវចនៈ តោះឥឡូវយើងមើលបន្តទៀត every is used with the singular count noun អញ្ចឹង every ត្រូវបានគេប្រើជាមួយនឹងនាមឯកវចនៈ ហើយជាមួយនឹងនាមរាប់បាន អញ្ចឹងកាលណាយើងប្រើ every គឺយើងត្រូវតែប្រើជាមួយនឹង នាមឯកវចនៈហើយជានាមដែលអាចរាប់បាន តោះឥឡូវយើងចូលដល់ចំណុចមួយទៀត ឥឡូវយើងក្នុងការប្រើប្រាស់គឺយើងប្រើប្រាស់ all យើងអាចបូកនៅខាងក្រោយនេះយើងអាចប្រើជាមួយនឹង noun plurals មានន័យថានាមពហុវចនៈ ឬក៏ uncountable noun ឬក៏យើងអាចបូកជាមួយនឹងនាម ដែលមិនអាចរាប់បានផងដែរ every យើងប្រើជាមួយនឹង noun singular មានន័យថា every គឺយើងត្រូវប្រើជាមួយនឹង នាមឯកវចនៈនៅខាងក្រោយ អញ្ចឹងឲ្យតែឃើញ every គឺយើងត្រូវតែប្រើជាមួយនឹងនាមឯកវចនៈ ចំណែក all គឺយើងប្រើជាមួយនឹងនាម plural ឬក៏ uncount noun តោះបន្តិចទៀតយើងនឹងបានសិក្សាទាំងអស់គ្នាតាក់ទងជាមួយនឹងការធ្វើលំហាត់នៅក្នុងការប្រើប្រាស់ all ហើយនឹង every ស្ដីមនអ្នកសិក្សាទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងលើកយកនៅលំហាត់បន្តទៀតឥឡូវយើងចូលទៅដល់ការសិក្សាលំហាត់នៅក្នុង exercise 10 ទាំងអស់គ្នា អញ្ចឹងនៅក្នុងលំហាត់នេះគឺយើងនឹងបានដឹងអំពីរបៀបនៃការប្រើប្រាស់ all ហើយនឹង every នៅក្នុងប្រយោគ អញ្ចឹងយើងមើលការណែនាំទី1របស់គេនេះគឺឲ្យយើង underline the correct underline the correct answer មានន័យថាចូលគូបន្ទាត់ពីក្រោមនៅចំណុចដែលត្រឹមត្រូវ តោះឥឡូវយើងមើលទីហោះនេះ គេដាក់ថា my elder sister has all every of her children clivers អញ្ចឹងមានន័យថាបងប្អូនស្រីរបស់ខ្ញុំគាត់មានកូនរបស់គាត់ទាំងអស់ហ្នឹងគឺឆ្លាតអញ្ចឹងនៅកន្លែងនេះគឺខ្ញុំនឹងជ្រើសរើសយកនៅពី all ដោយសារតែនៅខាងមុខនេះគឺគេប្រើមានពាក្យ children អញ្ចឹងដោយសារ children គឺជា count noun គឺជានាមដែលអាចរាប់បាន អញ្ចឹងគឺយើងត្រូវតែប្រើជាមួយនឹង all តោះឥឡូវយើងមើលឧទាហរណ៍មួយទៀត គេដាក់ថា all ឬក៏ every person need to look for happiness in life អញ្ចឹងមានន័យថាមនុស្សទាំងអស់ ឬក៏មនុស្សគ្រប់គ្នាត្រូវតែស្វែងរកនៅសេចក្តីសុខសម្រាប់ជីវិត តោះឥឡូវនៅពីយោគនេះតើយើងគួរតែយក all ឬក៏គួរតែយកពាក្យ every
trên cái lại này cứ dân thời mơ noun nó khẳng một nè lấy dân mơ noun person person cứ chỉ noun singular chẳng bỏ khăn ông cạn này person chỉ noun singular cứ dân trở tài dốt be every để xa tới every cứ dân ai bộ bàn chỉ mùi nến noun singular ta lấy dân mơ bật ưu tiên hò mùi tiến cái đặt Anna is a show off. He thinks he know all everything. Chẳng lại này cứ khi nhầm dọc bị everything. Chẳng cứ he know everything. Đó. Ta lời dân cho nóm khi nhìn từ kết tựa lâm hạt tầng ọc khi nhìn. Chẳng cái đặt thà my driving test was a complete disaster. Chẳng mình đây thà ca thơ tè. Bạc bò rồi bọc nhóm cứ bàn bình chọc tờ đòi miên cực nhạc bông phót. Chân dương mơ và tỏ tí kì đá ta all rồi có everything went wrong. Miên này ta quay quay cực giá nâng vía bàn property khó hơn. Chân cái lại ní cứ đời xa thì dương khơi miên phía everything chỉ non singular. Chân dương ai prao chung mùi nâng sing chỉ non singular. Chân dương ai prao chung mùi nâng everything. Chúng lại trong trái cứ everything để xa tệ sinh cứ chỉ sinh chỉ là nào bọn tỏ tiết thì bị I can't go high for than 500 pound for the cash khi mình ai chuyên cho hút từ đó pram rồi đời là xong rạp làn pram rồi pound xong rạp là nội tệ chẳng cái đạt ta that's everything. Rico all I can afford. Nếu cứ chia quay quay cực giác đại nhóm ai xin xòm bạn. Chẳng lại này ta dân cua tự dục vì all rico everything. Chẳng lại này cứ dân trở tự dục everything. Nếu sao everything cứ dân phá cứ thời miền ta miền đây thao quay quay cực giác chẳng dân dục everything. Tỏ nói dương mình to từ một tiền. Trước đây mình đã sắc xa tầng ọc này. Ngày nay khi mình lợi dụng nơi ca bằng riêng phía sau lễ. Tiếp tôn chỉ mùi nâng how to use all and every. Chỉ phía sau khám ái, mình đây thà rõ biếp rõ prác all hơi nâng every. Chẳng nợ khổng mê riêng này, bọn phụ nâng ọc này nâng chế ông phía rõ biếp All is used with countable noun in plurals and uncountable noun in singulars. Chẳng kì bàn prap dương hai nè, thà all trở bàn kì prao chì mùi nâng countable noun in plurals mình nê trở bàn kì prao chì mùi nâng niêm rọp bàn nâng nâng prayô bè hụt bạch chân nạ hai nâng prao chì mùi nâng niêm đai mình ai rọp bàn nâng nâng prayô singular chân bôn bôn nâng ọc nê trở đăng thả all cư dương ai prao bàn chì mùi nâng niêm plurals នៅក្នុងទម្រង់ពហុវចនៈហើយនឹង uncountable noun នៅក្នុងទម្រង់នាមឯកវចនៈតោះឥឡូវយើងមើលបន្តទៀត every is used with the singular count noun អញ្ចឹង every ត្រូវបានគេប្រើជាមួយនឹងនាមឯកវចនៈហើយជាមួយនឹងនាមរាប់បានចឹងកាលណាយើងប្រើ every គឺយើងត្រូវតែប្រើជាមួយនឹងនាមឯកវចនៈហើយជានាមដែលអាចរាប់បានតោះឥឡូវយើងចូលដល់ចំណុចមួយទៀតឥឡូវយើងការក្នុងការប្រើប្រាស់គឺយើងប្រើប្រាស់ all យើងអាចបូកនៅខាងក្រោយនេះយើងអាចប្រើជាមួយនឹង noun plurals មានន័យថានាមពហុវចនៈឬក៏ uncountable noun ឬក៏យើងអាចបូកជាមួយនឹងនាម
ដែលមិនអាចរាប់បានផងដែរ every យើងប្រើជាមួយនឹង noun singular មានន័យថា every គឺយើងត្រូវប្រើជាមួយនឹងនាមឯកវចនៈនៅខាងក្រោយអញ្ចឹងឲ្យតែឃើញ every គឺយើងត្រូវតែប្រើជាមួយនឹងនាមឯកវចនៈចំណែក all គឺយើងប្រើជាមួយនឹងនាម plural ឬក៏ uncounted noun តោះបន្តិចទៀតយើងនឹងបានសិក្សាទាំងអស់គ្នាតកតងជាមួយនឹងការធ្វើលំហាត់នៅក្នុងការប្រើប្រាស់ all ហើយនឹង every សួស្តីមិត្តអ្នកសិក្សាទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងលើកយកនៅការបង្រៀនភាសាអង់គ្លេសតកតងជាមួយនឹង how to use all and every ជាភាសាខ្មែរមានន័យថារបៀបប្រើប្រាស់ all ហើយនឹង every